ខ្ញុំបាទលោកគ្រូមហាជុំសូមលំអិតលំអន់កាយក្រាបថ្វាយបង្គំដល់ព្រះធរានុធរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមធ្វើសក្តីរាប់អានចំពោះសម្តេចទ្រង់ឯកឧត្តមលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាបងប្អូនកូនក្មួយសិស្សគុណទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីគោរពនិងជាទីស្រឡាញ់ដ៏ជ្រាលជ្រៅជាទីបំផុតរបស់លោកគ្រូមហាជុំខ្ញុំបាទសូមទូទាយរាសីប្រចាំថ្ងៃជូនដល់កូនចៅដែលកើតនៅឆ្នាំជូតលោកអ្នកដែលកើតនៅឆ្នាំជូតរាសីសម្រាប់ថ្ងៃស្អែកគឺឡើងខ្ពស់ត្រដែតពណ៌សំណាងពណ៌លឿងលេខសំណាងគឺលេខ837លោកអ្នកដែលកើតនៅឆ្នាំជូតសូមខមមិនលេខ837ហើយแชร์នៅវីដេអូលោកគ្រូ3ដងដាក់លេខ837ពណ៌សំណាងរបស់អស់លោកអ្នកគឺពណ៌លឿងនៅថ្ងៃស្អែកនេះកិច្ចការងារលក់ដូររកស៊ីប្រកបរបរអាជីវកម្មប្រចាំថ្ងៃរបស់អស់លោកអ្នកគឺជួបប្រទះតែនឹងភាពរីកចម្រើនរកស៊ីមានបានគឺលោកអ្នកលក់ដាច់លោកអ្នករកស៊ីមានបានលោកអ្នកមានលៀបមានជ័យលោកអ្នកធ្វើកិច្ចការងារអ្វីក៏សំប្រកបបើអ្នកលក់បាយលក់បាយដាច់ជាងថ្ងៃរាល់ដងបើអ្នកលក់ចាប់ហួយមានម៉ូយមានអតិថិជនចូលមកទិញច្រើនហើយបើអ្នកលក់កាទៀវលក់ដាច់ជាងមុនបើអ្នកគ្រូពេទ្យអីមានអ្នកជំងឺចូលមកច្រើនសម្រាប់លោកអ្នកដែលកើតឆ្នាំជូតហើយបើអ្នកចពាក់លុយអីក៏គេសងលុយបានគួសមដែរនៅថ្ងៃស្អែកចំណែកឯការធ្វើដំណើរទៅទីជិតទីឆ្ងាយរបស់អស់លោកអ្នកជួបតែនឹងសុវត្ថិភាពណាជួបតែនឹងសុវត្ថិភាពมันមានគ្រោះថ្នាក់អីទេបញ្ហាសុខភាពក៏ល្អហើយបើនិយាយអំពីការធ្វើដំណើរមានសុវត្ថិភាពសុខភាពល្អសេចក្តីស្នេហាផ្អែមល្ហែមប្តីស្រឡាញ់ប្រពន្ធប្រពន្ធស្រឡាញ់ប្តីណារស់នៅជាមួយគ្នាដោយសុខដុមរមនាมันមានខ្វះចន្លោះអីទេគឺស្រឡាញ់គ្នាល្អកល្អើនអញ្ចឹងបងប្អូនទាំងអស់ណាខមមិនលេខសំណាងគឺលេខ837ហើយแชร์នៅវីដេអូលោកគ្រូមហាជុំដាក់លេខ837ទាំងអស់គ្នាដើម្បីយកលៀបយកជ័យបន្តសម្រាប់លោកអ្នកដែលកើតនៅឆ្នាំឆ្លូវរាសីរបស់លោកអ្នកនៅរាសីរបស់អស់លោកអ្នកក៏ឡើងខ្ពស់ត្រដែតដែរលេខសំណាងគឺលេខ646ពណ៌សំណាងគឺពណ៌ក្រហមលោកអ្នកដែលកើតឆ្នាំឆ្លូវលេខសំណាង646ពណ៌សំណាងគឺពណ៌ក្រហមណាបាទការលក់ដូររកស៊ីប្រកបរបរអាជីវកម្មលក់ចេញទិញចូលអីគឺបានល្អណាស់នៅថ្ងៃស្អែកនឹងអញ្ចឹងស្អែកមានលៀបមានជ័យហូរចូលកិច្ចការងារលក់ដូររកស៊ីអ្វីក៏កាក់កបក៏ដំណើរការទៅដោយរលូនផងដែរដូច្នេះលោកអ្នកដែលកើតនៅឆ្នាំឆ្លូវទាំងអស់យប់នេះដេកសบายចិត្តដេករីករាយដើម្បីទទួលយកលៀបទទួលយកជ័យនៅថ្ងៃស្អែកហើយបើសិនជាលោកអ្នកធ្វើដំណើរទៅទីកន្លែងណាក៏មានសុវត្ថិភាពក៏ជួបតែនឹងសេចក្តីសុខហើយបើនិយាយពីសុខភាពល្អបើនិយាយពីសេចក្តីស្នេហាគឺផ្អែមល្ហែមប្តីយល់ចិត្តប្រពន្ធប្រពន្ធយល់ចិត្តប្តីណាគូសង្សារថ្មងថ្មីក៏មានការយល់ចិត្តគ្នាដែរអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំឆ្លូវសូមខមមិនលេខ646ហើយแชร์វីដេអូ3ដងដាក់លេខ646យកលៀបយកជ័យយកសុខយកសบายទាំងអស់គ្នាណាបាទបន្តដល់លោកអ្នកដែលកើតនៅឆ្នាំខាលវិញម្ដងឆ្នាំខាលរាសីនៅថ្ងៃស្អែកក៏ឡើងខ្ពស់ត្រដែតដែរពណ៌សំណាងគឺពណ៌ស្វាយលេខសំណាងគឺលេខ467អញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំខាលលេខរាសីឡើងខ្ពស់ត្រដែតលេខសំណាងគឺលេខ467រាសីឡើងខ្ពស់នៅថ្ងៃស្អែកនេះលោកអ្នកដែលកើតនៅឆ្នាំខាលបើនិយាយអំពីការងារមុខរបររកស៊ីជួញដូរគឺល្អខ្លាំងណាស់លក់ដាច់ជាងមុនល្អជាងមុនធ្វើអ្វីអ្វីក៏កាក់កបជាងមុនអញ្ចឹងនៅថ្ងៃស្អែកនេះលោកអ្នកដែលកើតឆ្នាំខាលគឺលុយហូរចូលហើយលៀបជ័យក៏ហូរចូលដែរហើយបំងងពងប្រាថ្នាអ្វីក៏សំណាងហើយក៏ល្អខ្លាំងដែរ
បើអ្នកលក់ដូរលក់ដាច់ច្រើនឆាប់អស់ជាងមុនបានផលចំណេញច្រើនជាងមុនហើយបើការធ្វើដំណើរលោកអ្នកអញ្ជើញទៅចោះណាទៅលិចទៅកើតទៅជើងទៅត្បូងអីក៏ជួបទៅនឹងសុវត្ថិភាពបាទហើយបើសិនជាការងាររកស៊ីល្អប្តីប្រពន្ធក៏មានភាពផ្អែមល្ហែមស្រឡាញ់គ្នាដែរធ្វើអ្វីក៏ល្អធ្វើអ្វីក៏ជោគជ័យណាអញ្ចឹងចង់បានលៀបចង់បានជ័យលោកអ្នកដែលកើតនៅឆ្នាំខាលសូមខមមិនលេខ467ដើម្បីយកលៀបយកជ័យយកសេចក្តីសុខសេចក្តីចំរើចូលមកដល់ក្នុងខ្លួនរបស់យើងណាបាទអរគុណជាអណៃបងប្អូនជាទីស្រឡាញ់យើងសូមបន្តជាមួយនឹងបងប្អូនកូនក្មួយដែលកើតនៅឆ្នាំថោះវិញម្ដងលោកអ្នកដែលកើតឆ្នាំថោះរាសីសម្រាប់ថ្ងៃស្អែកនេះគឺមធ្យមលេខសំណាងរបស់អស់លោកអ្នកគឺលេខ565ពណ៌សំណាងគឺពណ៌ក្រមៅឬពណ៌ខ្មៅបាទលោកអ្នកដែលកើតនៅឆ្នាំថោះរាសីរបស់អស់លោកអ្នកមធ្យមពណ៌សំណាងពណ៌ក្រមៅលេខសំណាងគឺលេខ565នៅថ្ងៃស្អែកនេះការលក់ដូររកស៊ីគឺมันមានជាបញ្ហាអីដែលចោតទេអ្វីដែលជាបញ្ហាចោតសម្រាប់លោកអ្នកដែលកើតនៅឆ្នាំថោះនោះគឺបញ្ហាសុខភាពបញ្ហាសុខភាពគឺលោកអ្នកដែលកើតឆ្នាំថោះនេះសូមមានការប្រយ័ត្នប្រយែងបើលោកអ្នកមិនប្រយ័ត្នប្រយែងទេនោះលោកអ្នកនឹងឈឺហើយអញ្ចឹងលោកអ្នកខ្លះដែលកើតនៅឆ្នាំថោះខ្ញុំសូមជម្រាបជូនថាគឺចាប់ផ្ដើមឈឺតាំងពីពេលថ្ងៃនេះទៅហើយអញ្ចឹងទោះបីឈឺក៏សូមជូនពរឲ្យលោកអ្នកឆាប់ជាសះស្បើយដែរអញ្ចឹងលោកអ្នកដែលកើតឆ្នាំថោះសូមប្រយ័ត្នប្រយែងបញ្ហាសុខភាពបន្តិចពីព្រោះថាលោកអ្នកនឹងអាចឈឺនៅថ្ងៃស្អែកនេះណាអញ្ចឹងគ្រូមហាជុំអត់មានអីទេមានតែគោរពជូនពរជូនជ័យសិរីសួស្តីបវរមហាប្រសើរជូនដល់លោកអ្នកដែលកើតនៅឆ្នាំថោះទាំងអស់ណាសូមឲ្យជៀសឆ្ងាយអំពីជំងឺឈឺស្កាត់ផ្សេងផ្សេងហើយលេខសំណាងគឺលេខ300បាទគឺលេខ565សម្រាប់លោកអ្នកដែលកើតនៅឆ្នាំថោះឆ្នាំជាបន្តគឺលោកអ្នកដែលកើតនៅឆ្នាំរោងវិញម្ដងឆ្នាំរោងរាសីរបស់អស់លោកអ្នកនៅថ្ងៃស្អែកនេះក៏មធ្យមដែរលេខសំណាងគឺលេខ235ពណ៌សំណាងគឺពណ៌ទឹកមាសលោកអ្នកដែលកើតនៅឆ្នាំរោងសូមខមមិនលេខ235ហើយแชร์វីដេអូ3ដងដាក់លេខ235លោកអ្នកកើតឆ្នាំរោងបើនិយាយអំពីកិច្ចការជំនួញជួញដូរកិច្ចការលក់ចេញទិញចូលអត់មានអីដែលជាឧបសគ្គធ្វើឲ្យយើងនឹងលំបាកកើតទុក្ខវេទនាទេប៉ុន្តែអ្វីដែលលោកអ្នកត្រូវតែប្រយ័ត្នប្រយែងនោះគឺលោកអ្នកមិនគួរធ្វើដំណើរផ្លូវឆ្ងាយនៅថ្ងៃស្អែកនោះទេលោកអ្នកមិនគួរធ្វើដំណើរផ្លូវឆ្ងាយនៅថ្ងៃស្អែកទេពីព្រោះវាមិនសូវមានសុវត្ថិភាពចំពោះលោកអ្នកទេដូច្នេះលោកអ្នកដែលកើតឆ្នាំរោងនៅថ្ងៃស្អែកមិនគួរធ្វើដំណើរផ្លូវឆ្ងាយទេណាបាទត្រូវតែមានការប្រយ័ត្នប្រយែងប៉ុន្តែបើសិនជាអខានមិនបានចាំបាច់ត្រូវទៅបំពេញបេសកកម្មទៅបំពេញបេសកកម្មការងារខានបានត្រូវតែធ្វើដំណើរពីភ្លឺហើយបើយប់ឈប់សម្រាកទៅដេកផ្ទះសំណាក់ទៅកុំធ្វើដំណើរទាំងយប់វាមិនល្អសម្រាប់អស់លោកអ្នកទេដូច្នេះសម្រាប់លោកអ្នកដែលកើតនៅឆ្នាំរោងសូមលោកអ្នកប្រយ័ត្នប្រយែងនៅក្នុងការធ្វើដំណើរដោយឡែកបន្តទៀតសម្រាប់លោកអ្នកដែលកើតនៅឆ្នាំម្សាញ់រាសីថ្ងៃស្អែកក៏មធ្យមដែរពណ៌សំណាងគឺពណ៌បៃតងលេខសំណាងគឺលេខ639លោកអ្នកដែលកើតនៅឆ្នាំម្សាញ់លេខសំណាងគឺលេខ639ពណ៌សំណាងគឺពណ៌បៃតងឆ្នាំម្សាញ់បើនិយាយអំពីកិច្ចការងារនៅថ្ងៃស្អែកគឺมันមានបញ្ហាអ្វីនោះទេប៉ុន្តែលោកអ្នកដែលកើតឆ្នាំម្សាញ់ទាំងអស់ត្រូវមានការប្រយ័ត្នប្រយែងបាត់របស់
អញ្ចឹងរបស់ទ្រពដែលនៅជាប់ជាមួយនឹងខ្លួនរបស់ទ្រពដែលនៅជាប់ជាមួយនឹងរាងកាយរបស់យើងដូចជាទូរស័ព្ទដូចជាលុយដូចជាមធ្យោបាយធ្វើដំណើរគឺលោកអ្នកត្រូវតែមានការប្រុងប្រយ័ត្នខ្ពស់ជានិច្ចបើមិនមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ទេនោះលោកអ្នកនឹងបាត់របស់ហើយខ្ញុំមកទស្សន៍ទាយនេះខ្ញុំមិនមែនមកដាក់បណ្ដាសាហើយក៏មិនមែនមកដាក់ទំនាយឲ្យលោកអ្នកបាត់របស់ទេប៉ុន្តែគ្រាន់តែប្រាប់ឲ្យលោកអ្នកទាំងអស់ណាត្រូវតែមានការប្រយ័ត្នឲ្យបានខ្ពស់បើមិនប្រយ័ត្នទេបាត់របស់ហើយតែបាត់ហើយគឺបាត់ឲ្យអត់អាចបាត់ហើយនឹងសុបាយទេបាត់ហើយស្ដាយណាស់ទោះបីរបស់តិចក៏ដោយរបស់ច្រើនក៏ដោយតែបាត់ស្ដាយហើយណាបាទអញ្ចឹងបងប្អូនកូនក្មួយកើតឆ្នាំម្សាញ់សូមខមមិនលេខ639ហើយ share វីដេអូលោកគ្រូមហាជុំដាក់លេខ639ណាបាទដើម្បីយកលៀបយកជ័យដើម្បីយកហេងឲ្យរកស៊ីមានបានឲ្យតិចតិចជុំឲ្យសុខសុបាយបន្តដល់លោកអ្នកដែលកើតនៅឆ្នាំមមីណាបាទឆ្នាំមមីមមីរាសីរបស់អស់លោកអ្នកនៅថ្ងៃស្អែកនេះគឺឡើងខ្ពស់ត្រដែតលេខសំណាងគឺលេខ173ពណ៌សំណាងគឺពណ៌ទឹកបិចអញ្ចឹងបងប្អូនកូនក្មួយដែលកើតនៅឆ្នាំមមីសូមលោកអ្នកខមមិនលេខសំណាងទៅគឺលេខ173ហើយពណ៌សំណាងគឺពណ៌ទឹកបិចនៅថ្ងៃស្អែកនេះកិច្ចការងាររកស៊ីប្រចាំថ្ងៃរបស់អស់លោកអ្នកគឺដំណើរការទៅល្អរលូនมันមានរឿងអ្វីដែលមកបង្អាក់มันមានរឿងអ្វីដែលមករាំងស្ទះសម្រាប់អស់លោកអ្នកទេដូច្នេះលោកអ្នកដែលកើតនៅឆ្នាំមកមីគឺនឹងជួបនៅរឿងរ៉ាវល្អល្អហើយធ្វើអ្វីក៏បានកាក់កបធ្វើអ្វីក៏បានជោគជ័យហើយលោកអ្នកក៏រីកចម្រើនហើយក៏សំប្រកបគ្រប់យ៉ាងដែរអញ្ចឹងលោកអ្នកកុំភ្លេចខមមិនលេខសំណាង173 share វីដេអូលោកគ្រូដាក់លេខ173នាំលៀបនាំសំណាងនាំហេងណាបងប្អូនណាបាទហើយបន្តបន្តភ្ជាប់ជាបន្តបន្តពីឆ្នាំមមីអូតូម៉ាទិកឆ្នាំម្សាញ់អូឆ្នាំមមែមមែរាសីរបស់អស់លោកអ្នកនៅថ្ងៃស្អែកនេះក៏ឡើងខ្ពស់ត្រដែតដែរលេខសំណាងគឺលេខ374ពណ៌សំណាងគឺពណ៌សលោកអ្នកដែលកើតឆ្នាំមមែរាសីរបស់អស់លោកអ្នកនៅថ្ងៃស្អែកនេះឡើងខ្ពស់ត្រដែតលេខសំណាងសូមលោកអ្នកខមមិនលេខ374ហើយលោកអ្នក share នៅវីដេអូលោកគ្រូមហាជុំ3ដងដាក់លេខ374នោះលោកអ្នកនឹងទទួលបានលាភលោកអ្នកនឹងទទួលបានជ័យហើយបំណងពងប្រាថ្នានៅកិច្ចការអ្វីអ្វីគឺលោកអ្នកនឹងចម្រើនរុងរឿងហើយនឹងបានសំប្រកបដោយបំណងពងប្រាថ្នារបស់អស់លោកអ្នកសូមលោកអ្នកទាំងឡាយដែលកើតនៅឆ្នាំមកម៉ែខមមិនលេខ374នោះលោកអ្នកនឹងមានលៀបមានជ័យហូរចូលនៅថ្ងៃស្អែកនេះការលក់ដូរក៏ដាច់ការរកស៊ីក៏មានបានអ្វីអ្វីក៏ចម្រើនជោគជ័យដែរអញ្ចឹងសូមជូនពរណាឲ្យលោកអ្នកទាំងអស់មានលៀបមានជ័យសំណាងល្អលោកអ្នកដែលកើតនៅឆ្នាំមកម៉ែបន្តបន្តមកទៀតគឺលោកអ្នកដែលកើតនៅឆ្នាំវើករាសីនៅថ្ងៃស្អែកនេះក៏ឡើងខ្ពស់ត្រដែតដែរលោកអ្នកដែលកើតឆ្នាំវើកណាបាទរាសីនៅថ្ងៃស្អែកនេះក៏ឡើងខ្ពស់ត្រដែតដែរលេខសំណាងគឺលេខ579ពណ៌សំណាងគឺពណ៌ត្នោតរាសីឡើងខ្ពស់ត្រដែតណាបងប្អូនកូនក្មួយទាំងឡាយណាដែលកើតនៅឆ្នាំវើកសូមខមមិនលេខសំណាងគឺលេខ579ហើយរាសីរបស់យើងគឺល្អគ្រប់យ៉ាងទាំងអស់ណាស្អែកនេះបើយើងលក់ដូរយើងលក់ដូរដាច់ហើយបើយើងរកស៊ីយើងមានប្រាក់មានកាក់មានមាសមានប្រាក់ហូរចូលហើយយើងធ្វើអ្វីក៏ទទួលបានជោគជ័យហើយធ្វើអ្វីក៏បានសំប្រកបដែរអញ្ចឹងលោកអ្នកដែលកើតឆ្នាំវើកទាំងអស់នៅថ្ងៃស្អែកនេះលោកអ្នកសប្បាយចិត្តលោកអ្នករីករាយហើយលោកអ្នកក៏
ទទួលបាននៅលៀបជ័យលៀបសំណាងដែរអញ្ចឹងដើម្បីទទួលបាននៅលៀបជ័យលៀបសំណាងទាំងអស់នោះសូមលោកអ្នកខមមិនលេខសំណាងគឺលេខ579ហើយ share វីដេអូលោកគ្រូ3ដងដាក់លេខ579លោកអ្នកនឹងទទួលបានលៀបបានជ័យបានសុខបានចម្រើនណាបាទបន្តបន្តមកទៀតលោកអ្នកដែលកើតនៅឆ្នាំរកាឆ្នាំរការាសីរបស់អស់លោកអ្នកនៅថ្ងៃស្អែកនេះគឺមធ្យមកមធ្យមលេខសំណាងគឺលេខ977ពណ៌សំណាងគឺពណ៌ស្លាតុំនេះពណ៌ស្លាតុំពណ៌គ្រូមហាជុំពងពែអាហ្នឹងបាទអានេះពណ៌ទឹកក្រូចទេតាមពិតទៅពណ៌ស្លាតុំរៀងចាស់ជាងនឹងបន្តិចពណ៌ស្លាដែលទុំទៅបងប្អូនណាដែលឃើញស្លាតុំណាបាទអញ្ចឹងឆ្នាំរការាសីមធ្យមលេខសំណាងគឺលេខ977ពណ៌សំណាងគឺពណ៌ស្លាតុំនៅថ្ងៃស្អែកនេះលោកអ្នកដែលកើតនៅឆ្នាំរកាខ្ញុំសូមជម្រាបជូនថារាសីមធ្យមលោកអ្នករៀងហត់បន្តិចរៀងហត់នឿយបន្តិចនៅថ្ងៃស្អែកហ្នឹងហត់នឿយហ្នឹងហត់នឿយដោយសារការងារច្រើនហើយការងារច្រើនវាហត់ហត់នេះវាអត់មានអ្នកតសើទៀតហត់នេះឈឺចិត្តទៀតស្អែកហ្នឹងអញ្ចឹងលោកអ្នកកើតឆ្នាំរកាណាទប់ចិត្តទប់អារម្មណ៍ហើយបើហត់ទេក៏ឈប់ទៅសម្រាកទៅកុំហត់ទេប្រឹងធ្វើទាំងហត់មួម៉ៅក្តៅក្រហាយគេថាឲ្យម៉ាត់ពីរម៉ាត់ចាប់ផ្ដើមក្តៅហើយអញ្ចឹងអត់ធ្មត់ឲ្យមែនតែនណាលោកអ្នកដែលកើតឆ្នាំរកាថ្ងៃស្អែកនឹងធ្វើការហត់ឲ្យកុំឲ្យឆ្លោះគ្នាបាទហត់តែចិត្តបានណាកុំឲ្យហត់កាយណាហត់កាយបានឲ្យកុំឲ្យហត់ចិត្តសុំទោសនិយាយខុសបាទអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំរកាស្អែករៀងហត់បន្តិចអីបាទអញ្ចឹងសូមជូនពរណាឲ្យបានសុខបានចម្រើនមានលាភមានជ័យសុខសប្បាយបាទឆ្នាំវោកមិញនេះពណ៌ត្នោតខ្ញុំបានប្រាប់ឯតពណ៌ត្នោតកូនពណ៌ត្នោតអង់គ្លេសហៅពណ៌ប្រោនបាទពណ៌ត្នោតណាពណ៌ត្នោតកូនអញ្ចឹងតាអរគុណណាខ្ញុំសូមបន្តទៀតមិញនេះឆ្នាំរកាឥឡូវចូលដល់ឆ្នាំចលោកអ្នកដែលកើតឆ្នាំចរាសីមធ្យមថ្ងៃស្អែកឆ្នាំចរាសីមធ្យមលេខសំណាងលោកអ្នកដែលកើតឆ្នាំចលេខ941លេខ941បាទអ្នកកើតឆ្នាំចណាសូមខមមិនលេខ941ពណ៌សំណាងសម្រាប់លោកអ្នកដែលកើតឆ្នាំចពណ៌ black ពណ៌ black ពណ៌ខ្មៅបាទយូយូឈួតដែរណានិយាយសិតអង់គ្លេសទៀតបាទអញ្ចឹងលោកអ្នកកើតឆ្នាំចរាសីមធ្យមលេខសំណាង941ពណ៌សំណាងគឺពណ៌ខ្មៅអញ្ចឹងរាសីលោកអ្នកមធ្យមថ្ងៃស្អែកលោកអ្នកកើតឆ្នាំចបើមានស្នេហាមានប្តីប្រពន្ធត្រូវតមមកតមកកុំនិយាយច្រើននិយាយច្រើនខោច្រើននិយាយច្រើនគេចាប់កំហុសនិយាយច្រើនគេមើងងាយនិយាយច្រើនទឹកមាត់សាមអញ្ចឹងថ្ងៃស្អែកលោកអ្នកដែលកើតនៅឆ្នាំចរហ្នឹងកុំនិយាយច្រើនយ៉ាត់គេមើងងាយយ៉ាត់សង្សារមើងងាយយ៉ាត់សង្សាររឿងអញ្ចឹងកុំមាត់កុំកកុំនិយាយច្រើនបើមានលុយកុំឲ្យគេខ្ចីឲ្យសោះថ្ងៃស្អែកថ្ងៃស្អែកម៉ោង3ម៉ោង1ម៉ោង2ម៉ោង3 3ម៉ោងនឹងមានគេមកខ្ចីលុយហើយមានគេមកខ្ចីលុយហើយបាទគឺអត់បានប្រយោជន៍ទេអត់បានប្រយោជន៍ទេណាថ្ងៃស្អែកកូនចៅកើតឆ្នាំចណាខ្ចីលុយអត់ឲ្យខ្ចីដាច់ខាតតែខ្ចីគេមិនសងទេបាទគឺគេមិនសងទេលោកគ្រូស្ដាយកាលមិនទាន់ស្គាល់លោកគ្រូកូនទិញរបស់អេមិនចេញឈ្មោះគេអញ្ចឹងបលយកអត់ដឹងទេវើយសុំទោសណាអត់ដឹងទេអត់ដឹងតាឆ្នាំចោថ្ងៃស្អែកប្រកបពេលរសៀលមានគេមកខ្ចីលុយកុំឲ្យមិនឲ្យខ្ចីទេកុំឲ្យខ្ចីតែឲ្យគេម្សងទេណាគឺហាមឲ្យលុយគេខ្ចីអ្នកកើតឆ្នាំចោចប់តែឲ្យលុយគេខ្ចីអាហ្នឹងគឺគេមិនសងចាំបាទ
បើមានបងប្អូនមកខ្ចីលុយអើឲ្យវាហ្មងទៅមិនខ្ចីទេខ្ចី1000ឲ្យ100យកទៅអានឹងរួចខ្លួនតែឲ្យឲ្យគេមិនសងទេបន្ទាប់មកទៀតចូលដល់ឆ្នាំកុលឆ្នាំកុលកូនចៅដែលកើតនៅឆ្នាំកុលរាសីឡើងខ្ពស់ត្រដែតបាទរាសីឡើងខ្ពស់ត្រដែតអ្នកណាកើតឆ្នាំកុលសូមខមមិនលេខសូមខមមិនលេខ189 189បាទរាសីខ្ពស់ត្រដែតឆ្នាំចលេខសំណាង189រាសីខ្ពស់ត្រដែតពណ៌សំណាងសម្រាប់លោកអ្នកដែលកើតឆ្នាំចពណ៌សំណាងសម្រាប់លោកអ្នកដែលកើតឆ្នាំចគឺពណ៌ទឹកមាសអូឆ្នាំកុលសូរីកុលទេណាមិញខ្ញុំច្រឡំបាទលោកអ្នកដែលកើតឆ្នាំកុលលេខសំណាង189ពណ៌សំណាងគឺពណ៌ទឹកមាសអញ្ចឹងកូនចៅដែលកើតឆ្នាំកុលឆ្នាំកូនពៅសូមកូនចៅខមមិនលេខ189បាទខមមិនលេខ189ហើយแชร์នៅវីដេអូលោកគ្រូមហាជុំដាក់លេខ189ពណ៌សំណាងគឺពណ៌ទឹកមាសបាទលោកអ្នកដែលកើតឆ្នាំកុលនៅថ្ងៃស្អែកនេះអ្នកធ្វើការអ្នករកស៊ីមានលៀបមានជ័យពីការងាររបស់ខ្លួនអ្នករកស៊ីគឺមានលៀបមានជ័យលក់ដូរដាច់សុខសប្បាយមានលុយហូរចូលចរចាមុខជំនួញជួញដូរបានល្អអ្នកធ្វើការចៅវាយនេះអនុស្សរ lang ឲ្យលុយថែមឲ្យលុយលើកទឹកចិត្តអ្នកជំនួញជួញដូរអ្នកគុកជេលក់ដីដាច់បានកុំមីសិនបានកុំស្យងអ្នកនៅផ្ទះបានលុយពីប្តីចឹងសរុបទៅមកលោកអ្នកដែលកើតនៅឆ្នាំកុលមានលៀបមានជ័យចូលស្អែកនឹង